雨伞多见寒冷的云层天奥明多么努力来带那个外的牛我当代巴荣别带用你是来用面龙那张龙龙龙别你如今无念不到用但伤感爱被面容的真问他用日爱那么大胆大有真如今不到的爱能够中跟你滚板到Please
just like twin, so in see the sun and the chin nowadays, but we used to laugh about nothing. Now you play for real. I should know that you're not gonna change. Cause your heart and your soul. Oh, oh, oh.
ពុកម៉ែបងប្អូនទាំងអស់នៅទីនេះហើយនឹងបងបងឬក៏បងប្អូនទាំងអស់នៅទីនេះហើយនឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបានមួយបទទៀតស៊ូឃ្លៀតវត្តជម្រាបជូនទាំងអស់គ្នាដល់បាន
របស់ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ជាមួយខ្ញុំបាទញាក់ចុងក្រោយមួយបាត់ទៀតដូចតទៅបាទសូមអរគុណបាទក៏មកបោះសាទរខ្លាំងឡើងជូនពេជ្រថៃមួយអូជំរាបសួរចាម្ចាស់ពៀនជំរាបសួរមួយបងស្គីតកាមេរ៉ានៅកាទី1ហៅសពូទៀតណាមើលហៅមើលនិយាយមិត្តភក្តិនេះដែរហៅមើលពួកម៉ាហៅមើលអត់ទេមីហៅមើលហៅមើលតើអត់អីទេកាត់កាត់លុយឯងអត់កាត់ទេពូអូខេនិយាយលេងណាចង់ដឹងថាបើឈ្មោះអីឥឡូវនេះបានប្រោះជូនបងប្អូនយើងបាត់ចម្រៀងច្រើនបាត់ហើយបាទពីវត្តមានរបស់ម្ចាស់ពៀន The Voice Kids Cambodia រដូវកាលទី1គឺពេជ្រថៃពេជ្រថៃឥឡូវមានអីមើលចង់ផ្ដាំផ្ញើដល់គេហៅថាអ្នកជំនាន់ក្រោយយើងសពូនណាដល់ខែសិរីបាទសូមអញ្ជើញតោះពេជ្រថៃហើយខ្ញុំសូមផ្ដាំផ្ញើដល់បងបងឬក៏បងប្អូនស្អែកនេះនៅខាងសៀមរាបតស៊ូប្រឹងប្រែងកុំខ្លាចហើយកុំខ្មាស់អៀនហើយកុំលេងច្រើនពេកបាទទុកកម្លាំងដើម្បីបញ្ចេញសមត្ថភាពលើកដំបងដើម្បីឲ្យជាប់ទៅឡើងដល់វាបន្តទៀតឥឡូវពីផ្ដាំសំខាន់បំផុតហ្នឹងក៏ដល់បងមួយមួយជំនាន់ក្រោយកុំឆាតពេកណាពេកឲ្យទៅដើម្បីយើងយកកម្លាំងបកស្រាយរបស់ជំនាញស្អែកណាយើងយកកម្លាំងឲ្យបានច្រើនជាពិសេសយកនេះផងគេងពីប្រលប់ឲ្យបានលឿនហ្មងបាទហ្នឹងហើយដើម្បីទុកកម្លាំងស្អែកគេងពីប្រលប់ក៏ពីប្រលប់
ប្រឡប់អូចាមីងស្ដាប់អត់ទួតមិញកេងពីប្រឡប់ក្រោកពីបលឹមចាហ្នឹងហើយយើងទៅប្រឡងដើម្បីយើងបង្ហាញសមត្ថភាពណាហើយលោហេងសុយទេបងប្អូនយើងជាពិសេសក្មួយក្មួយកុមារាទុយទុយណាអាចខ្លាយទៅជាម្ចាស់ពេលដូចពេជ្រថៃយើងហើយឥឡូវនេះនិយាយពីទីផ្សារមកគាត់ concert ដល់មកជើងចង់បានបងបាទល្បីល្បាញដោយសារតែមានលោក Voice Kid ជាអ្នកផ្ដល់ឱកាសក្នុងការបង្ហាញសមត្ថភាពច្រៀងបាទអរគុណច្រើនណាស់ពេជ្រថៃអរគុណមួយបាទអរគុណច្រើនផ្ដល់ស្នោតទៅដៃជូនពេជ្រថៃម្ដងទៀតអរគុណមកផ្ទះស្រឡាញ់ដល់ហើយបាទបាទកុមារីរបស់យើងបាទអរគុណណាស់ពេជ្រថៃអរគុណណាស់អាចសម្រាកសិនបានហើយអរគុណបាទអរគុណប្រមត្រុតសជនសូមជម្រាបជូនថាថ្ងៃស្អែកនេះគឺជាវគ្គជម្រុះដំបូងនៅខាងខេត្តសៀមរាបអញ្ចឹងបងប្អូនកូនចៅបាទមានកូនទូចទូចបាទមានក្មួយទូចទូចបាទឬក៏ចៅចៅដែលមានសម្លេងល្អកុំភ្លេចនាំគាត់មកដាក់ពាក្យប្រឡងចម្រៀងនៅថ្ងៃស្អែកនេះនៅស្ថាគារសុខាអង្គរខេត្តសៀមរាបចាអញ្ចឹងសូមបងប្អូនត្រៀមខ្លួនឲ្យបានល្អទាំងអស់គ្នាហើយសម្រាប់ការប្រគំតន្ត្រីចា The Voice Kids Cambodia រដូវកាលទី2ចានឹងប្រគំជូនបងប្អូនទស្សនាសាយថ្មីម្ដងទៀតនៅថ្ងៃអង្គារទី22ខែឧសភាឆ្នាំ2018អញ្ចឹងសូមចូលរួមឲ្យបានច្រើនកកល្បីចាទទួលយកនៅបទពិសោធន៍ដ៏អស្ចារ្យមួយនេះនៅពេលនេះកម្មវិធីរបស់យើងក៏ជិះចូលដល់ទីបញ្ចប់ទៅហើយមុននឹងបញ្ចប់ក្រុមជួបលោកអ្នកសូមឲ្យទទួលបានទៅនឹងសេចក្តីសុខសេចក្តីចម្រើនពេលនេះយើងខ្ញុំបងប្អូនសូមអរគុណសូមគោរពលារាត្រីសួស្តីរាត្រីសួស្តី